ចាសសូមគោរពនឹងជម្រាបសួរប្រិមត្តទូរទស្សនិកជនជាទីគោរពនឹងជាទីមេត្រីសូមស្វាគមន៍មកកាន់ការជំជួយនៅព័ត៌មានកំសាន្តអីរបស់ទ្រទូ BTV ដែលនេះខ្ញុំអាណាតែងតែលើកយកមកជម្រាបជូនតាក់ទងទៅនឹងសិល្បករសិល្បករនីល្បីៗទាំងក្នុងនិងក្រៅប្រទេសរួមជាមួយនឹងខ្សែភាពយន្ត Hollywood ល្បីៗបទចម្រៀងដែលជាប់នៅក្នុងត្រាង Billboard អ្វីដែលកាន់តែពិសេសទៀតនោះគឺតាក់ទងទៅនឹងព្រឹត្តិការណ៍ដែលសំខាន់ទាំងក្នុងនិងក្រៅប្រទេសផងដែរដែលទាំងអស់នេះគឺមាននៅក្នុងកម្មវិធី eNews ជាទស្សនវិជ្ជាជាទីក្រុមនឹងជាទីមេត្រីសម្រាប់ព័ត៌មានដំបូងនៅក្នុងថ្ងៃនេះតែម្ដងយើងចាប់អារម្មណ៍ជាមួយនឹងសម្រាប់ទឹកចិត្តសប្បុរសធម៌របស់អ្នកដែលជួយឧបត្ថម្ភទៅលើបញ្ហាគ្រោះទឹកជំនន់នាពេលបច្ចុប្បន្ននេះដែលគ្រូនោះផងដែរទស្សនវិជ្ជាសង្កេតឃើញថាសម្រាប់លោកព្រៀបសវត្តក៏ដូចជាអ្នកដែលមានមុខមាត់នៅក្នុងសង្គមដូចជាលោកអង្គញាលេងនវត្រារួមជាមួយនឹងម្ចាស់ផលិតផល brand ផលិតផលល្បីៗជាច្រើនផ្សេងទៀតគឺបានចូលរួមបរិច្ចាគនៅថវិកាផ្ទាល់ខ្លួនក៏ដូចជាជួយទៅដូចជាអង្គរទៅដល់បងប្អូនប្រជាពលរដ្ឋដែលកំពុងតែរងគ្រោះដោយសារទឹកជំនន់ខណៈដែលប្រជាពលរដ្ឋជាច្រើនម៉ឺនគ្រួសារគឺបានរងផលប៉ះពាល់ដោយសារតែគ្រោះធម្មជាតិទឹកជំនន់ដែលធ្វើឲ្យមានការប៉ះពាល់ទៅដល់ផ្លូវលិចលង់ដល់ផ្ទះសម្បែងដីស្រែចម្ការជាពិសេសគឺទៅលើខេត្តមួយចំនួនដូចជាខេត្តបាត់ដំបងពោធិ៍សាត់បន្ទាយមានជ័យនិងខេត្តកណ្ដាលនិងមានខេត្តជាបន្តបន្ទាប់ដែលកំពុងតែរងការលិចលង់ក្នុងនោះផងដែរគេសង្កេតឃើញថាមានសប្បុរសជនជាច្រើនគឺបានចូលរួមបរិច្ចាគនៅថវិកាផ្ទាល់ខ្លួនជួយទៅដល់បងប្អូនប្រជាពលរដ្ឋដែលរងគ្រោះដោយសារតែទឹកជំនន់ក្នុងនោះមានដូចជាលោកអង្គញាលេងនវត្រានិងភរិយាគឺបានបរិច្ចាគនៅថវិកាចំនួន600,000 ដុល្លារអ្នកស្រីត្រីដាណាក៏បានត្រៀមនៅថវិកាចំនួន10,000-20,000 ដុល្លារសម្រាប់ជួយសង្គ្រោះដល់ប្រជាពលរដ្ឋហើយក៏មាននៅម្ចាស់ផលិតផលសម្រាប់ធម្មជាតិស្រីអូនគឺបានបរិច្ចាគនៅថវិកាចំនួន50,000 ដុល្លារដើម្បីទិញស្បៀងចែកជូនទៅដល់បងប្អូនប្រជាពលរដ្ឋដែលកំពុងតែរងគ្រោះដោយសារតែទឹកជំនន នៅក៏មានសិល្បករសិល្បករនីរបស់យើងមួយចំនួនក៏បានចូលរួមចំណែកនៅក្នុងការជួយជាថវិកាផ្ទាល់ខ្លួនក៏ដូចជាអង្គរទៅដល់បងប្អូនប្រជាពលរដ្ឋផងដែរក្នុងនោះមានដូចជាលោកព្រៀបសវត្តបានជួយជាអង្គរទៅដល់បងប្អូនប្រជាពលរដ្ឋដែលកំពុងតែរងគ្រោះដោយសារតែទឹកជំនន់ចំនួន2តោនតារាចម្រៀងស្រីពេជ្រសុភាក៏បានចូលរួមចំណែកជាថវិកាចំនួន1,000 ដុល្លារជួយទៅដល់បងប្អូនប្រជាពលរដ្ឋយើងផងដែរហើយក៏មានសិល្បករសិល្បករនីល្បីៗជាច្រើនផ្សេងទៀតក៏បានចូលរួមចំណែកជាថវិកាមួយចំនួនជួយទៅដល់បងប្អូនប្រជាពលរដ្ឋក៏ដូចជាបានចុះទៅជួយដល់បងប្អូនប្រជាពលរដ្ឋផ្ទាល់តែម្ដង។